ានទេអោកែវមាសមេកុំប្រកែកអីព្រោះបងចង់ឡើងរំនឹងស្រីព្រោះបងចង់ឡើងរំនឹងស្រីខ្លាចមិនសមនឹងថ្លៃព្រោះខោអាវអ្នកស្រែចង់វាក់ប្រពៃនេះបងលួញមើលស្រីឃើញផាំងស្រពព្រឹមសប្បាយណាស់ជុលឆ្នាំខ្មែរខែនឹងសប្បាយណាស់ជុលឆ្នាំខ្មែរខែនឹងបងជុលដណ្ដឹងតើអូនព្រមឬទេភ្លាមរៀមបងស្រឡាញ់ផ្លែតបងខ្លាចទូលេតបើមិនប្រញាប់ខ្លាចមានប្រុសផ្សេងគេឆង់បាត់ខ្លាចមានប្រុសផ្សេងគេឆង់បាត់ទើបបងប្រញាប់ឲ្យពុកម៉ែចូលស្ដីបងខ្លាចទូលេតបើមិនប្រញាប់ខ្លា
ានប្រពផ្សេងគេឆងបាត់ខ្លាចមានប្រពផ្សេងគេឆងបាត់ទើបបងប្រញាប់ឲ្យពុកម៉ែចូលស្ដី